ប្រសិនបើមានគេនិយាយថាមានមនុស្សម្នាក់ទៀតស្ថិតនៅកន្លែងផ្សេងនៅក្នុងចក្រវាឡមួយផ្សេងទៀតមានរូបរាងដូចគ្នាប៉ុន្តែមិនមែនជាមនុស្សតែមួយឬពិភពមួយផ្សេងទៀតដែលមានច្បាប់រូបវិទ្យាផ្សេងពីយើងមានអ្វីខុសប្លែកពីអ្វីដែលយើងកំពុងតែជួបប្រទះនៅក្នុងពេលបច្ចុប្បន្ននេះនៅក្នុងចក្រវាឡរបស់យើងនោះការគិតបែបនេះគឺជាគំនិតនៃទ្រឹស្ដី Multiverse Theory ឬជាទ្រឹស្ដីនៃចក្រវាឡច្រើនដួង Multiverse Theory បានបង្ហាញថាចក្រវាឡរបស់យើងមិនមែនជាចក្រវាឡមួយតែឯងនោះទេវាគឺជាចក្រវាឡមួយនៅក្នុងចំណោមចក្រវាឡច្រើនរាប់រយបីលានផ្សេងទៀតជាមួយនឹងផ្កាយស្ទើរតែរាប់មិនអស់និងមានចំនួននៃ Galaxy ច្រើនរាប់មិនអស់ដូចគ្នាចក្រវាឡនីមួយៗនេះមានអ្វីខុសប្លែកពីគ្នាទាំងស្រុងជាអ្វីដែលមានភាពចម្លែកដាច់ពីគ្នាឬអាចនិយាយបានថាចក្រវាឡនេះមានចំនួនច្រើនជាងនីរ៉ុនដែលពួកវាមានច្បាប់រូបវិទ្យាច្បាប់ធម្មជាតិនិងផ្កាយ Galaxy ដែលមានភាពខុសគ្នាដាច់ដោយឡែកពីគ្នាឬប្រហែលជាមានសត្វមានជីវិតនិងមនុស្សផ្សេងពីគ្នាផងដែរប្រសិនបើយើងគិតដល់ចក្រវាឡគឺជាអ្វីទាំងអស់ដែលស្ថិតនៅជុំវិញយើងរួមទាំងផែនដីប្រព័ន្ធព្រះអាទិត្យ Galaxy តូចធំជាច្រើននៅក្នុងអវកាសនោះនៅពេលដែលយើងសម្លឹងចូលទៅក្នុងអវកាសនៅក្នុងពេលរាត្រីយើងនឹងមើលឃើញផ្កាយតូចធំនិងវត្ថុផ្សេងផ្សេងជាច្រើននៅក្នុងអវកាសហើយប្រសិនបើយើងប្រើប្រាស់នៅឧបករណ៍ជំនួយផ្សេងទៀតដូចជាតេឡេទូនៅក្នុងការសង្កេតមើលទៅកាន់អវកាសនោះយើងនឹងអាចមើលឃើញនៅវត្ថុដែលស្ថិតនៅឆ្ងាយរាប់រយលានគីឡូម៉ែត្រពីយើងផងដែរហើយប្រសិនបើយើងបន្តនៅក្នុងការសង្កេតមើលទៅកាន់អវកាសជម្រៅជ្រៅជាងនេះជាមួយនឹងឧបករណ៍ដែលមានប្រសិទ្ធភាពខ្ពស់យើងនឹងមកដល់ចំណុចមួយដែលជាចំណុចចាប់ផ្ដើមនៃការកើតមានផ្កាយដំបូងនៅក្នុងចក្រវាឡរបស់យើងដែលត្រូវបានស្គាល់ថា Observable Universe ឬចក្រវាឡដែលអាចសង្កេតមើលបានជាមួយនឹងអ្វីដែលសេសសល់ក្រោយពេលនៃការកើតមាន Big Bang នោះនៅក្នុងការសិក្សាពីតារាសាស្ត្រការកើតមាននៃ Big Bang ត្រូវបានគេចាត់ទុកថាគឺជាចំណុចចាប់ផ្ដើមនៃចក្រវាឡរបស់យើងដែលអ្វីទាំងអស់បានកើតមានឡើងហើយបើយើងតាមទ្រឹស្ដី Big Bang នេះបានពន្យល់ថាចក្រវាឡរបស់យើងកើតចេញអំពីចំណុចមួយនិងបានរីកមាឌហើយក្លាយមកជាអ្វីដូចដែលយើងស្គាល់នៅក្នុងពេលបច្ចុប្បន្ននេះនឹងនៅតែបន្តការរីកមាឌរបស់វាដូច្នេះនៅពេលដែលយើងគិតដល់ចក្រវាឡរបស់យើងចំណុចចាប់ផ្ដើមនៃ Big Bang នេះគឺប្រហែលជាកើតមានឡើងប្រមាណជា 13.8 បីលានឆ្នាំមុនប៉ុន្តែប្រសិនបើការកើតមានឡើងនៃ Big Bang នេះមិនមែនជាចំណុចចាប់ផ្ដើមនៃអវកាសនិងពេលវេលាតែវាត្រឹមតែជាចំណុចចាប់ផ្ដើមនៃចក្រវាឡរបស់យើងតែប៉ុណ្ណោះនោះមូលហេតុបែបនេះហើយទើបកើតមាននៅទ្រឹស្ដីនៃចក្រវាឡជាច្រើនដួងឬចក្រវាឡផ្សេងឬ Multiverse នេះកើតមានឡើង Multiverse Theory បានធ្វើការសន្និដ្ឋានថាគឺជាកន្លែងតូចមួយនៅក្នុងចំណោមបណ្ដុំនៃចក្រវាឡផ្សេងទៀតដើមគំនិតនៃ Multiverse នេះទទួលបាននូវការចាប់អារម្មណ៍ខ្លាំងជាមួយនឹងទ្រឹស្ដីផ្សេងទៀតដែលមានឈ្មោះថា Inflation Theory នៅក្នុងឆ្នាំ1980មានការបង្កើតនូវទ្រឹស្ដីមួយនេះឡើងដើម្បីធ្វើការបំពេញនូវចំណុចខ្វះខាតនៃទ្រឹស្ដី Big Bang កាលពីមុននោះដោយសារតែទ្រឹស្ដី Big Bang នេះបានបង្ហាញពីការបកស្រាយយ៉ាងច្បាស់នៃការកើតមានឡើងនៃចក្រវាឡរបស់យើងក៏ដោយចុះតែវានៅតែមានចំណុចខ្វះខាតចំនួន3ធំធំទី1វាមិនបានធ្វើការបកស្រាយអំពីការរីកមាឌនៃចក្រវាឡទី2វាមិនបានធ្វើការបកស្រាយអំពីបញ្ហា Monopole និង Horizon ដែលមានទំនាក់ទំនងជាមួយចក្រវាឡ Big Bang គឺជាការផ្ទុះដ៏ធំមួយហើយការផ្ទុះនេះបានបង្កើតនូវភាពរញ៉េរញ៉ៃប៉ុន្តែចក្រវាឡរបស់យើងនៅតែមានប្រព័ន្ធនៃទម្រង់របស់ភពផ្កាយ Galaxy និងក្រុម Galaxy ដ៏ត្រឹមត្រូវមួយដូច្នេះធ្វើឲ្យ Inflation Theory ខ្ល้ายទៅជាទ្រឹស្ដីមួយដើម្បីបំពេញនូវចំណុចខ្វះខាតរបស់ទ្រឹស្ដី Big Bang ដែលបានបង្ហាញថាចក្រវាឡរបស់យើងដែលជាចំណុចតូចដោយអាតូមបានរីកមាឌនៅក្នុងទំហំដ៏មហាសាលបែបនេះនៅក្នុងរយៈពេលត្រឹមតែប៉ុន្មានវិនាទីតែប៉ុណ្ណោះឬនៅក្នុងន័យមួយផ្សេងទៀតវាបានឆ្លងកាត់ដំណាក់កាលនៃការរីកមាឌយ៉ាងលឿននិងខ្ល้ายទៅជាទំហំដូចដែលនៅក្នុងពេលបច្ចុប្បន្ននេះឬនិយាយឲ្យងាយស្រួលជាងនេះទៀតចក្រវាឡរបស់យើងคล้ายទៅជាទំហំដ៏មហាសាលនៅក្នុងរយៈពេលខ្លីមួយតែប៉ុណ្ណោះមកដល់ត្រង់ចំណុចនេះអ្វីដែលគួរឲ្យចាប់អារម្មណ៍បំផុតការរីកមាឌយ៉ាងឆាប់រហ័សនេះត្រូវបានបញ្ចប់កាលពី 13.8 បីលានឆ្នាំមុននោះហើយនៅក្រោយពេលនៃការកើតមាននៃ Big Bang នោះប៉ុន្តែព្រឹត្តិការណ៍បែបនេះប្រហែលជាកើតមានឡើងនៅក្នុងចក្រវាឡរបស់យើងតែមួយតែប៉ុណ្ណោះអ្នកសិក្សាស្រាវជ្រាវពីអវកាសជាច្រើនមានជំនឿថាការរីកមាឌយ៉ាងរហ័សនេះมันបានបញ្ចប់នៅគ្រប់ទីកន្លែងនៅក្នុងពេលតែមួយនោះទេវាប្រហែលជាបានបញ្ចប់នៅក្នុងកន្លែងមួយនិងកំពុងតែបន្តនៅក្នុងកន្លែងមួយផ្សេងទៀតដូច្នេះការរីកមាឌនៃចក្រវាឡរបស់យើងត្រូវបានបញ្ចប់កាលពី 13.8 បីលានឆ្នាំមុនក៏ដោយចុះ
ែនៅតំបន់ខ្លះផ្សេងទៀតការរីកមាឌក៏នៅតែបន្តឬកំពុងតែបន្តហើយកំពុងតែបង្កើតនៅក្រុមចក្រវាឡផ្សេងទៀតនោះនេះធ្វើឲ្យកើតមានចក្រវាឡដោយឡែកពីគ្នាសេណារីយ៉ូបែបនេះធ្វើឲ្យកើតមាននៅចក្រវាឡដែលមានភាពខុសប្លែកពីគ្នាមានច្បាប់ធម្មជាតិខុសគ្នាផ្ទុយអំពីចក្រវាឡរបស់យើងមានច្បាប់រូបវិទ្យាប្លែកពីចក្រវាឡរបស់យើងកំពុងតែរស់នៅបាតុភូតធម្មជាតិមិនដូចគ្នានិងច្បាប់អវ័យផ្សេងទៀតដែលมันមានភាពស្រដៀងគ្នាជាមួយនឹងចក្រវាឡសូម្បីតែបន្តិចប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍ពីសេណារីយ៉ូបែបនេះគឺជាការបកស្រាយថាហេតុអ្វីបានជាកើតមាននៅ Dark Matter និង Dark Energy នៅក្នុងចក្រវាឡរបស់យើងនោះគឺជារឿងមួយដែលពិបាកនៅក្នុងការបកស្រាយដោយប្រើប្រាស់ត្រឹមតែមូលដ្ឋានគ្រឹះនៃរូបវិទ្យានោះទោះបីជាយ៉ាងណាក៏ដោយចុះទ្រឹស្ដី Multiverse គឺជាប្រធានបទក្តៅមួយនៅក្នុងការសិក្សាអំពីអវកាសដោយសារតែមានអ្នកខ្លះជឿជាក់ថាទ្រឹស្ដីបែបនេះគឺមានតែនៅក្នុងប្រលោមលោកបែបវិទ្យាសាស្ត្រតែប៉ុណ្ណោះប៉ុន្តែសម្រាប់អ្នកស្រាវជ្រាវផ្សេងទៀតបានជឿជាក់ថាវាគឺជារឿងពិតប្រាកដមួយនៃការកើតមានឡើងចក្រវាឡផ្សេងទៀតក្រៅពីចក្រវាឡរបស់យើងនោះហើយវាคล้ายទៅជាចំណុចចាប់ផ្ដើមនៃការស្រាវជ្រាវពីអវកាសបន្ថែមទៀតដើម្បីស្វែងរកភស្តុតាងនៃការកើតមានឡើងនៃចក្រវាឡផ្សេងទៀតនោះដោយការសង្កេតមើលទៅលើឥទ្ធិពលនៃវិទ្យុសកម្មអេឡិចត្រូម៉ាញេទិកដែលនៅសេសសល់ក្រោយពេលដំណាក់កាលដំបូងនៃចក្រវាឡរបស់យើងនោះឬប្រហោងខ្មៅពិសេសណាមួយដែលជាភស្តុតាងនៃការកើតមានឡើងនៃចក្រវាឡផ្សេងទៀតសម្រាប់អ្នកវិទ្យាសាស្ត្រមួយចំនួនបានព្យាយាមរកភស្តុតាងជារូបិយពិតប្រាកដជាក់ស្ដែងនៃការកើតមានឡើងនៃចក្រវាឡផ្សេងទៀតទូយ៉ាងដូចជាប្រសិនបើមានចក្រវាឡជិតខាងដែលស្ថិតនៅក្បែរយើងកាលពីអតីតកាលនោះប្រហែលជាពួកវាធ្លាប់បានបុកគ្នាជាមួយនឹងចក្រវាឡរបស់យើងក៏ថាបានហើយប្រហែលជាបានបន្សល់ទុកនៅស្នាក់ស្នាមអ្វីខ្លះដែលអាចសង្កេតឃើញស្នាក់ស្នាមនេះអាចជាទម្រង់នៃការប្រែប្រួលនៃ Cosmic Microwave Background ឬជាសមាសធាតុចម្លែកនៅក្នុង Galaxy របស់យើងនៅក្នុងទិសដៅនៃការបុកគ្នានោះប៉ុន្តែទោះបីជាយ៉ាងណាលទ្ធផលដែលទទួលបាននៅមិនទាន់មានផ្លែផ្កាអ្វីនៅឡើយនោះទេទស្សនៈនៃការកើតមានឡើងនៃចក្រវាឡច្រើននេះទទួលបានការចាប់អារម្មណ៍ខ្លាំងនៅក្នុងវិស័យផ្សេងផ្សេងទៀតក្រៅពីវិស័យនៃការស្រាវជ្រាវនិងសិក្សាអវកាសនេះទៀតដែលវាមានឥទ្ធិពលទៅលើទស្សនវិជ្ជាតន្ត្រីអក្សរសាស្ត្រប្រលោមលោកបែបវិទ្យាសាស្ត្រនិងសាសនាផងដែរនេះដោយសារតែទ្រឹស្ដីមួយនេះមានភាពសកលខ្លាំងទើបវាទទួលបានឈ្មោះផ្សេងផ្សេងគ្នាដូចជា Parallel Universe, Alternate Universe, Parallel Realities, Quantum Reality,Alternate Reality និងផ្សេងផ្សេងជាច្រើនទៀតហើយនេះគឺជាទ្រឹស្ដីនៃចក្រវាឡផ្សេងទៀតតើអ្នកទាំងអស់គ្នាគិតបែបណាចំពោះរឿងមួយនេះ